បានបញោម ប បបប ប ក្តៅក្តៅណាស់ បឈាមជ្រូក ឆ្ងាញ់ហ៎ បចម្រើនពរញញោមពុទ្ធបរិស័ទឥឡូវនេះបបកំពុងតែឆ្អិនបានមួយខ្ទះញោមហ៎ កណាកូន បានបានមួយខ្ទះហើយ អាចផ្សាយប្រាប់ ហើយនេះ ប្រាប់គេមក នេះកំពុងតែលីងកលីងកហើយតែអត់ទាន់ដាក់ទឹកដាក់គ្រឿងទេបងអញ្ចឹងថ្ងៃនេះថ្ងៃប៉ុន្មានខ្ទះ បីកូនបី បាទសម្រាប់បងញាតិញោមថ្ងៃនេះថ្ងៃពិធីបុណ្យឆ្លងភ្ជុំបិណ្ឌនៅខាងវត្តពុទ្ធរង្សីទីក្រុងវូហ៊ីរដ្ឋ New Jersey ហើយនៅខាងក្រៅអាត្មាភាពនេះគឺកន្លែងអឺដាំបបរទទួលភ្ញៀវទទួលញាតិញោមពុទ្ធបរិស័ទអញ្ជើញចូលរួមពិធីចិត្តទីឆ្ងាយដើម្បីមកពិសាបបរដោយអត់គិតថ្លៃនៅទីនេះបងគឺនៅនៅខាងក្រោយសាលាបុណ្យនេះតែម្ដងបងថ្ងៃនេះគឺមានបបរទាំងអស់3ខ្ទះបបរទាំងអស់3ខ្ទះមានញាតិញោមក៏មកជួយច្រើនដែរញាតិញោម មានមកជួយបេះសាច់មាន់ហាន់ជី គាត់មក អឺ ផ្សេងមកជួយបែក អូមកពីរដ្ឋសេងខ្ញុំមកដល់ពីរដ្ឋណាខ្ញុំមកពីណាដែរអូនៅ Lancaster បងបានមកចូលរួមពិធីបុណ្យឆ្លងភ្ជុំបិណ្ឌហើយមកជួយបេះសាច់មាន់ដើម្បីបបរទៀតបងអរគុណច្រើនខ្ញុំបងហើយញាតិញោមកុំភ្លេចអញ្ជើញចូលរួមឲ្យបានច្រើនកកកនៅថ្ងៃនេះគឺថ្ងៃសៅរ៍ទី4ស្អែកថ្ងៃអាទិត្យទី5ដើម្បីចូលរួមអបអរសាទរនៅពិធីបុណ្យឆ្លងភ្ជុំបិណ្ឌនៅក្នុងវត្តពុទ្ធរង្សីទីក្រុងវូហ៊ីរដ្ឋ New Jersey ម្យ៉ាងវិញទៀតនៅថ្ងៃស្អែកគឺជាកម្មវិធីពិសេសមានច្រើនកម្មវិធីព្រោះមានដូចជាអឺចែកនៅនំអន្សមអឺនៅខាងមុខភូមិវប្បធម៌មានរបែងរបាំប្រជាប្រិយហើយក៏មានចែកនៅបបរដូចថ្ងៃនេះផងដែររួមទាំងនំបញ្ចុកបងរួមទាំងនំបញ្ចុកផងដែរថ្ងៃស្អែកបងបញ្ជាក់ម្ដងទៀតថ្ងៃស្អែកគឺមានចែកនំបញ្ចុកនិងបបរថ្ងៃនេះមានតែបបរតែមួយមុខទេបងអញ្ចឹងសូមញាតិញោមអញ្ជើញចូលរួមឲ្យបានច្រើនកកកបន្ទាប់ពីញាតិញោមអឺយកអឺតេយ្យទានយកចង្ហាន់បណ្ឌបាតដល់បានស្គរអឺឧទ្ទិសជូនទៅដល់ពលកររាជជនរួចហើយបន្ទាប់ពីប្រសាងឆាន់រួចញាតិញោមពិសាបាយរួចក៏មានកម្មវិធីដែលអាត្មាជម្រាបជូននៅខាងលើមានដូចជាចែកអន្សមអឺទស្សនានៅលបែងរបាំប្រជាប្រិយក៏ដូចជា មានតន្ត្រីរាំលេងកម្សាន្តនៅក្នុងវត្តពុទ្ធរង្សីយើងផងដែរអាស្រ័យដូចបានជម្រាបជូននេះបើសិនជាញាតិញោមមានឱកាសសូមអញ្ជើញមកចូលរួមបាទចូលរួមកុំបីអាក់ខានឡើយនៅថ្ងៃនេះនិងថ្ងៃស្អែកបាទសូមអរគុណនិងសូមអរគុណបាទ